បាននៅក្នុងគម្ពីរពេត្រុសទី1ជំពូក3ពីខ8ដល់ខ12សូមបងប្អូនក្រោយឈរឡើងយើងនឹងអានទាំងអស់គ្នាពេត្រុសទី1ជំពូក3ពីខ8ដល់ខ12ណាបានឃើញទាំងអស់គ្នានៅបាទចាប់ផ្ដើមនៅកន្លែងណាបាទចាប់ផ្ដើមនៅទីបញ្ចប់មែនតោះខ្ញុំរក13យើងនឹងអានជាមួយគ្នាត1 2 3នៅទីបញ្ចប់ត្រូវមានចិត្តគំនិតតែមួយនិងរួមសុខរួមទុក្ខជាមួយគ្នាត្រូវមានចិត្តស្រឡាញ់គ្នាទៅវិញទៅមកដោយបងប្អូនបង្កើតមានចិត្តអាណិតមេត្តានិងសុភាពកុំប្រព្រឹត្តអំពើអាក្រក់តបនឹងអំពើអាក្រក់កុំជេរប្រមាថតបនឹងអ្នកដែលជេរប្រមាថបងប្អូនគឺត្រូវជូនពរគេវិញត្បិតព្រះជាម្ចាស់បានត្រាស់ហៅបងប្អូនឲ្យប្រព្រឹត្តដូច្នេះឯងដើម្បីឲ្យបងប្អូនបានទទួលព្រះពររបស់ព្រះអង្គតាមព្រះបន្ទូលសន្យាអ្នកណាស្រឡាញ់ជីវិតនិងអង្គលអ្នកនោះត្រូវទប់មាត់កំពូលពាក្យអាក្រក់ព្រមទាំងទប់បបោមាត់កុំឲ្យនិយាយបោកបញ្ឆោតអ្នកនោះត្រូវជៀសវាងអំពើអាក្រក់ហើយត្រូវប្រព្រឹត្តអំពើល្អនិងខិតខំស្វែងរកសេចក្តីសុខសាន្តត្បិតព្រះអម្ចាស់តើតមើលមកមនុស្សសុចរិតហើយទ្រង់ព្រះសណ្ដាប់ពាក្យទូលអង្វររបស់គេប៉ុន្តែព្រះអង្គទាស់នឹងអ្នកដែលប្រព្រឹត្តអំពើអាក្រក់បាទសូមអធិដ្ឋានជាមួយខ្ញុំព្រះបិតាជាព្រះយើងសូមអរព្រគុណទ្រង់យ៉ាងខ្លាំងនៅក្នុងពេលព្រឹកនេះដែលយើងមានឱកាសបានស្ដាប់ព្រះបន្ទូលព្រះអង្គបន្តសូមឲ្យព្រះបន្ទូលនាពេលព្រឹកនេះបានជួយយើងខ្ញុំឲ្យយើងខ្ញុំគ្រប់គ្នាបានរីកចម្រើនហើយបានស្គាល់សេចក្តីពិតរបស់ព្រះអង្គផងដែរព្រះអង្គអើយសូមអរព្រគុណទ្រង់សូមអធិដ្ឋានការស្ដាប់ព្រះបន្ទូលនៅព្រឹកនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបានអញ្ចឹងបងប្អូនបានអានមុននេះគឺជាបទគម្ពីរពេត្រុសសូមបងប្អូនបានសម្រួលអេយ៉ាបទវិញបាទហ្នឹងហើយឥឡូវបងប្អូនសូមមើលនៅក្នុងបទគម្ពីរណាដែលពេត្រុសបានសរសេរមកកាន់បងប្អូនយើងទាំងអស់គ្នានៅក្នុងពេលវេលាដែលមានទុក្ខលំបាកមែនទេអញ្ចឹងបរិបទតាំងពីជំពូក1ខ្ញុំអត់ចាំបាច់រំលឹកឡើងវិញទេអញ្ចឹងបងប្អូនដឹងហើយថាបទគម្ពីរពេត្រុសនេះគឺជាលោកពេត្រុសបានសរសេរមកកាន់ពួកអ្នកជឿដែលរងទុក្ខលំបាកណាពួកអ្នកជឿដែលរងទុក្ខលំបាកហើយគេស្ថិតនៅក្រោមការបៀតបៀនជាច្រើនអញ្ចឹងយើងបានស្ដាប់នៅក្នុងជំពូក1ជំពូក2ដែលប្រាប់ថាគេជារាជរបស់ព្រះចូលមកដល់ជំពូក3ហាក់ដូចជារឿងបដូរមកបន្តិចពីព្រោះនៅក្នុងជំពូក3យើងឃើញនៅក្នុងដើមជំពូកគឺលោកពេត្រុសបាននិយាយអំពីទំនាក់ទំនងម្ដងបាទទំនាក់ទំនងរវាងប្តីនិងប្រពន្ធហើយស្រាប់តែពេលមកដល់ជំពូក3ដដែលប៉ុន្តែចាប់ផ្ដើមពីខ8ហាក់ដូចជាបដូរអំពីទំនាក់ទំនងមកក្នុងចំណោមក្រុមជំនុំបាទនៅក្នុងចំណោមក្រុមជំនុំម្ដងអញ្ចឹងនៅក្នុងចំណោមក្រុមជំនុំមិនដែលផ្ដោតទៅលើនៅក្នុងចំណោមពិភពលោកដែលអត់ទាន់ជឿព្រះទេពីព្រោះមានខដែលនិយាយអំពីក្រុមជំនុំតែមួយខទេនៅក្នុងចំណោមខគម្ពីរជាច្រើនហើយនៅក្នុងចុងជំពូកគាត់បានលើកឡើងអំពីទំនាក់ទំនងរវាងមនុស្សលោកហើយនឹងអ្នកដែលជឿព្រះអង្គហើយនឹងអ្នកដែលអត់ទាន់ជឿដែលកន្លែងដែលគេរស់នៅអញ្ចឹងមានន័យថានៅក្នុងទំនាក់ទំនងនេះគឺចែកចេញជាទំនាក់ទំនងពីរដូចជាទំនាក់ទំនងក្នុងគ្រួសាររបស់គេហើយនឹងទំនាក់ទំនងក្រៅគ្រួសារណាហើយដែលលោកសាវកពេត្រុសបានលើកឡើងត្រង់នេះប្រហែលជាណាប្រហែលជាការនោះគេពិបាកនៅក្នុងការជួបជុំថ្វាយបង្គំដូច្នេះការដែលគេជួបជុំថ្វាយបង្គំភាគច្រើនគឺនៅក្នុងគ្រួសារហើយនឹងអ្នកជិតខាងរបស់គេជាក្រុមតូចដោយសារតែមានការបៀតបៀនយ៉ាងខ្លាំងគេអាចមកអង្គុយប្រជុំគ្នាដោយយើងស្រែកហូមានក្លេងមានអីហ្នឹងទេគឺអាញាធររ៉ូមនឹងមកចាប់ហើយនេះគឺមានការបៀតបៀនអញ្ចឹងយើងដឹងហើយថាគេស្ថិតនៅក្រោមក្រោមអាណានិគមរបស់រ៉ូមណានៅក្នុងនយោបាយប្រវត្តិសាស្ត្ររបស់គេអញ្ចឹងនៅក្នុងរឿងនេះគឺជារឿងដែលលើកទឹកចិត្តអ្នកដែលជឿថាតើត្រូវរស់នៅយ៉ាងម៉េចនៅក្នុងជំពូក3ពីខ1ដល់ខ7យើងអត់លើកឡើងទេដោយសារយើងបានរៀននៅក្នុងសិក្ខាសាលាគ្រួសារហើយខែ5អញ្ចឹងពីជំពូកពីខ8មកបានប្រាប់យើងអំពីទំនាក់ទំនងយើងឬក៏ការរស់នៅរបស់យើងនៅក្នុងជីវិតក្នុងលោកីយ៍នេះហើយខ្ញុំឲ្យចំណងជើងអត្ថបទអธิบายនៅព្រឹកនេះថាការរស់នៅឲ្យបានដូចជាព្រះគ្រីស្ទ
នៅក្នុងពិភពលោកដ៏វឹកវរណាការរស់នៅឲ្យបានដូចជាព្រះគ្រីស្ទនៅក្នុងពិភពលោកដ៏វឹកវរតើពិភពលោកនេះវឹកវរយ៉ាងម៉េចណាពិភពលោកវឹកវរមិនហើយយើងត្រូវរស់នៅឲ្យដូចជាព្រះគ្រីស្ទយ៉ាងដូចម្ដេចណាអញ្ចឹងអានេះគឺជារឿងដែលយើងនឹងត្រូវពិភាក្សាហើយស្ដាប់ជាមួយគ្នានៅពេលព្រឹកនេះបាទអញ្ចឹងចំណុចទី1គឺជាការដែលទុកឲ្យព្រះអង្គម្ចាស់បានផ្លាស់ប្ដូរជីវិតរបស់យើងពីខាងក្នុងមកក្រៅការរស់នៅក្នុងពិភពលោកដ៏វឹកវរនេះគឺយើងត្រូវការផ្លាស់ប្ដូរជីវិតពីក្នុងមកក្រៅបងប្អូនខ្ញុំសូមសួរមួយតែការផ្លាស់ប្ដូរពិតប្រាកដគួរតែការផ្លាស់ប្ដូរពីក្នុងទៅក្រៅឬពីក្រៅទៅក្នុងណាពីក្នុងទៅក្រៅឥឡូវប្រហែលអ្នកថាទៅពីក្នុងទៅក្រៅលើកដៃអញ្ចឹងអ្នកដែលពីក្រៅទៅក្នុងវិញអត់តមានទេពាក់កណ្ដាលហើយអ្នកអត់លើកអត់ដឹងអត់តន់ផ្លាស់បាទពីព្រោះយើងឃើញថាមនុស្សមុននឹងធ្វើអីកើតគឺក្នុងចិត្តរបស់គេសិនជឿចេញពីក្នុងចិត្តគេសិនក្នុងព្រះគម្ពីរម៉ាថាយបានប្រាប់ថាមនុស្សនឹងនិយាយចេញនៅអ្វីដែលពេញនៅក្នុងចិត្តគេបាទអញ្ចឹងពេលខ្លះយើងពិបាកទប់ដែរអ្វីដែលពេញក្នុងចិត្តយើងក៏និយាយចេញអញ្ចឹងមានន័យថាការផ្លាស់ប្ដូរពិតប្រាកដគឺផ្លាស់ប្ដូរពីក្នុងមកក្រៅបើសិនជាជីវិតរបស់គេផ្លាស់ប្ដូរដោយព្រះបន្ទូលគេរស់នៅដោយព្រះបន្ទូលហើយគេរស់នៅឆ្លុះបញ្ចាំងព្រះបន្ទូលប៉ុន្តែបើផ្លាស់ប្ដូរពីក្រៅទៅក្នុងគឺជាសេចក្តីបង្រៀនរបស់អ្នកកាន់សាសនាជាច្រើនត្រូវតែខំប្រឹងធ្វើនៅអ្វីដែលគេឲ្យធ្វើទោះបីចិត្តមិនចង់ធ្វើត្រូវតែខំប្រឹងបង្ហាញនៅអ្វីដែលខ្លួនឯងត្រូវបង្ហាញទោះបីជាគ្មានអ្វីអាចយកទៅបង្ហាញគេត្រូវតែបង្កើតរឿងឲ្យបានហើយនេះហើយគឺជាសម័យដ៏វឹកវរសប្តាហ៍នេះគេចូលចិត្តមើលពីខាងក្រៅហើយគេចាប់ផ្ដើមវាយតម្លៃពីខាងក្រៅណាខ្ញុំឧទាហរណ៍ស្ត្រីដែលមានផ្លូវចិត្តខ្សោយជាងគេគឺនៅពេលដែលស្ត្រីមានផ្ទៃពោះណាបងប្អូនដែលធ្លាប់មានផ្ទៃពោះបងប្អូននឹងដឹងពីរឿងហ្នឹងឆាប់ខឹងឆាប់ភ័យឆាប់កំសត់បាទឆាប់កំសត់ហ្នឹងគឺកំសត់ជាងគេតែមកឆាប់កំសត់ទៀតអញ្ចឹងស្រាប់តែពេលសម័យមីងអត់អីទេយើងកំសត់ជុំវិញយើងក៏កំសត់ក៏ប៉ុន្តែសម័យឥឡូវវាខុសគ្នាអាយើងកំសត់ម្នាក់ឯងដល់ពេលបើក Facebook អស់ឡើងឃើញតែគេ sweet ដល់អញ្ចឹងឯងកំសត់ងាប់តែហ្មងយើងមិនដឹងថាពីក្រោយអា sweet គេនោះខ្ញុំនិយាយពាក្យ sweet នេះក៏លោកបងប្អូនស្ដាប់មិនទៅយល់ឥឡូវគេដឹងណាបាទឥឡូវនេះគេយល់ហើយពាក្យហ្នឹងបាទដោយសារយើងគេហៅយើងឆ្លងពាក្យបរទេសច្រើនណាហ្នឹងគេផ្អែមល្ហែមហើយយើងកំពុងតែវេទនាកំពុងតែបាក់ទ្រូងណាកំពុងតែឈឺចាប់យើងបើកមើល Facebook ឃើញគេហ្នឹងផ្អែមល្ហែមប្តីប្រពន្ធគេយើងចាប់ដើមសម័យប្តីអញបើអញ្ចឹងមិនទៅមិនដឹងថានៅពីក្រោយហ្នឹងមានរឿងអីកើតឡើងទេប្រហែលជាក្រោយតែពីថតរូបហ្នឹងហើយវាយប្រពន្ធយកហ្នឹងកំដឹងដែរបាទឬគ្រាន់តែថតរូបហ្នឹងហើយចាប់ដើមដើរលេងកាន់ដៃគ្នាហ្មងអាពេលដែលគេថតណាអូគេកាន់ដៃគ្នាគេលយគេសម្បើមបាទប៉ុន្តែប្រហែលជាផុតតាពីអាដែលថតមកប៉ុស្តិ៍ហ្នឹងហើយប្តីរត់ទៅផឹកបាត់ទៅប្រពន្ធរត់ទៅណាបាត់ទៅអាកូនរត់ទៅបាត់អស់លេងបានតែពេលថតហ្នឹងទេហើយគេដាក់នៅលើ Facebook ឥឡូវវាមានអា story នោះបាទហ្នឹងហើយអានេះយើងឃើញច្រើនអញ្ចឹងតើយើងត្រូវរស់នៅយ៉ាងម៉េចនៅក្នុងពិភពលោកដ៏វឹកវរទី1គឺយើងត្រូវសូមឲ្យព្រះអង្គផ្លាស់ប្រែយើងពីខាងក្នុងមកក្រៅនេះជារឿងសំខាន់ណាមិនមែនយកពីក្រៅទៅក្នុងវិញទេណាអញ្ចឹងយើងមើលនៅខ8តើអ្វីខ្លះដែលយើងអាចរៀនបាននៅក្នុងបទគម្ពីររបស់យើងខ8គឺមានតែមួយខទេប៉ុន្តែមានចំណុចច្រើនមែនទែនចាប់ផ្ដើមដោយពាក្យថានៅទីបញ្ចប់ពាក្យថានៅទីបញ្ចប់មិនមែនបានថាព្រះគម្ពីរពេត្រុសចប់ចំពុក3នេះទេណាប៉ុន្តែគឺជាពាក្យសរុបពីព្រោះគាត់បានរៀបរាប់នៅចំពុក1ចំពុក2នៅចុងចំពុក2ថាយើងគឺជារាជរបស់ព្រះអង្គយើងត្រូវយកគំរូតាមព្រះយេស៊ូវដែលព្រះអង្គរងទុក្ខលំបាកនៅក្នុងដើមចំពុក3បាននិយាយពីតំណែងតំណងប្តីប្រពន្ធត្រូវរស់នៅបែបណាក្នុងនាមជាអ្នកជឿអញ្ចឹងសរុបមកប្រើអាពាក្យនេះនៅក្នុងអាខ8នេះសរុបមកប្រើពាក្យថាសរុបមកយើងអាចប្រើពាក្យហ្នឹងបានយើងកុំនិយាយពាក្យថាទីបញ្ចប់វាចប់អស់លេងហើយបាទអញ្ចឹងសរុបមកអ្វីដែលបាននិយាយខ្លឹមសារទាំងអស់នោះគឺថាទី1ត្រូវឲ្យយើងមានចិត្តគំនិតតែមួយឲ្យយើងមានចិត្តគំនិតតែមួយអញ្ចឹងនៅក្នុងហាក់ដូចជាតំណែងនៅក្នុងក្រុមជំនុំហើយនៅក្នុងចិត្តរបស់យើងពីព្រោះព្រះយេស៊ូវបានមានបន្ទូលថាព្រះអង្គហើយនឹងព្រះបិតាគឺជាអង្គតែមួយព្រះអង្គអាចឆ្លោះជាមួយព្រះបិតាទេ
ដែលសំបីតែដល់ពេលមួយដែលព្រះអង្គបានលន់មកតាហេតុអីបានជាព្រះអង្គបោះបង់ចោលទូបង្គំនៅលើឈើឆ្កាងណាព្រះយេស៊ូវបានមានបន្ទូលពាក្យនោះប៉ុន្តែព្រះយេស៊ូវដែលជាព្រះបុត្រាមិនដែលទាស់ជាមួយព្រះបិតាទេណាហើយព្រះអង្គក៏មានបន្ទូលថាទ្រង់ហើយនឹងព្រះបិតាគឺជាអង្គតែមួយអញ្ចឹងពាក្យថាមានចិត្តគំនិតតែមួយឡើយនេះសំខាន់ពេលខ្លះយើងច្រឡំថាយើងតើមានចិត្តដូចគ្នាហើយយើងទៅបង្ខំឲ្យគេនឹងមានចិត្តដូចយើងតោះគ្នាតែហ្មងនឹងរឿងតោះគ្នារាល់ថ្ងៃគឺបង្ខំឲ្យគេនឹងមានចិត្តដូចយើងឲ្យគេគិតដូចយើងឲ្យគេធ្វើដូចយើងហើយយកយើងទៅជាគោលបដ ாய் ណាអានេះគឺរឿងសំខាន់ពាក្យកន្លែងដែលមានចិត្តដូចគ្នាមិនមែនបានន័យថាឲ្យយើងគិតស្អីក៏ដូចគ្នានិយាយស្អីក៏ដូចគ្នាធ្វើអីក៏ដូចគ្នានោះទេណាប៉ុន្តែឲ្យយើងមានឯកភាពមានគោលដៅតែមួយណាគឺយើងត្រូវដឹងថាយើងមានព្រះសង្គ្រោះតែមួយយើងមានដំណឹងល្អតែមួយនៅក្នុងក្រុមជំនុំតែចេញដំណឹងល្អពីរអីអ្នកផ្សេងទៅប្រកាសពីព្រះយេស៊ូវសង្គ្រោះអ្នកផ្សេងទៀតអត់ទៅប្រកាសពីព្រះយេស៊ូវទៅប្រកាសអំពីរឿងព្រះយេស៊ូវជួយអីណែព្យាបាលជំងឺអត់មានគិតតែព្រះអង្គប្រោះយើងឲ្យបានរួចពីបាបចេញដំណឹងល្អផ្សេងបាទនេះគឺរឿងសំខាន់ជឿព្រះយេស៊ូវទៅឈប់ក្រអីទៅបដ ாய் បើគ្រូវាក្រដែរនេះឥឡូវគិតម៉េចហើយបើអញ្ចឹងបើថាជឿព្រះយេស៊ូវក្រអ្នកមានជាងគេនេះគឺជាអ្នកដែលជឿព្រះយេស៊ូវតាំងពីសម័យមុនព្រោះជឿយូរហើយมันមានច្រើនណាអញ្ចឹងគឺដែលយើងឃើញព្រះអង្គគឺជាព្រះសង្គ្រោះតែមួយដំណឹងល្អតែមួយដែលយើងតែមានចិត្តគំនិតដូចគ្នាក្នុងក្រុមជំនុំយើងមានបេសកកម្មតែមួយគឺការនាំមនុស្សឲ្យគេបានស្គាល់ព្រះអាហ្នឹងយើងបានរៀនហើយថ្មីហ្នឹងទេបាននាំមនុស្សឲ្យស្គាល់ព្រះយើងមានសេចក្តីសង្ឃឹមតែមួយនេះហើយគឺជាចិត្តគំនិតតែមួយដែលលោកពេត្រុសបានលើកឡើងពីព្រោះក្រុមជំនុំដែលរឹងមាំគឺនៅពេលដែលអ្នកជឿទាំងអស់ផ្ដោតទៅលើការរួបរวมនៅក្នុងសេចក្តីសង្ឃឹមតែមួយនៅក្នុងព្រះសង្គ្រោះតែមួយក្នុងដំណឹងល្អតែមួយហើយបេសកកម្មតែមួយនេះគឺរឿងសំខាន់បេសកកម្មរបស់យើងតែមួយគត់គឺនាំមនុស្សឲ្យគេបានខ្លាយជាសិស្សឃើញទេក្នុងព្រះគម្ពីរម៉ាថាយពុក28យើងបានរៀនហើយថ្មីហ្នឹងទេគឺនាំមនុស្សគ្រប់ជាតិសាសន៍មិនមែននាំមនុស្សតែជាសាសរបស់យើងមិនមែននាំមនុស្សតែនៅក្បែរខ្លួនយើងគឺគ្រប់ជាតិសាសន៍ទាំងអស់ឲ្យខ្លាយជាសិស្សរបស់ព្រះយេស៊ូវមិនមែនគាត់ឲ្យគេស្ដាប់ដំណឹងទេមិនមែនគាត់ឲ្យគេថាអូខ្ញុំជឿហើយបាត់ឈឹងទេប៉ុន្តែនាំគេឲ្យគេបានខ្លាយជាសិស្សរបស់ព្រះយេស៊ូវឲ្យគេបានជឿហើយថែបំពន់គេនេះហើយគឺជាបំណងបាទទេព្រះអង្គនេះគឺជាចិត្តគំនិតតែមួយដែលយើងត្រូវមាននៅក្នុងក្រុមជំនុំមិនចាំបាច់ទៅបង្ខំឲ្យគេនិយាយដូចយើងគិតដូចយើងស្លៀកពាក់ដូចយើងណាមានកាលណានោះក្រុមផ្សេងគុំនឹងធ្លាប់ដាក់ឯកសន្តានម្ដងយូរឆ្នាំហើយឲ្យវាមើលទៅឃើញស្អាតប៉ុន្តែមិនឯកសន្តានក៏នៅឡើងលេងភ្លេងបានណាធ្វើម៉េចឥឡូវបើយើងថ្ងៃហ្នឹងវាបោកសម្អាតឬក៏វាប្រឡាក់អីភ្លាមគិតមិនពេលខ្លះយើងច្រឡំថាពាក្យថាតែមួយតតែអញ្ចឹងណាពេលដែលឡើងមកភ្លាមតតែបងប្អូននៅអង្គុយនេះតតែហូតប្រមួងទាំងអស់គ្នាអានឹងបានចូលអង្គុយបានបើមិនអញ្ចឹងអត់ទេវាអត់ឯកសន្តានបាទយើងអត់ត្រូវការឯកសន្តានទេយើងត្រូវការឯកភាពនេះជារឿងសំខាន់បាទអត់ចាំបាច់ត្រូវតែមើលទៅដូចគ្នាទេប៉ុន្តែត្រូវមានចិត្តគំនិតតែមួយនេះគឺជាពាក្យដែលពេត្រុសបានលើកឡើងនៅក្នុងនេះសូមព្រះអង្គឲ្យស្អាងយើងពីព្រោះមនុស្ស100ចិត្តហ្មងមនុស្ស100ចិត្ត101ចិត្ត102អាខ្លះវាចិត្តដូររហូតគិតមិនបាទខ្លះ175ទៀតគិតមិនមនុស្ស100បានដល់ឡើងចិត្ត200នោះដោយសារវាដូរចិត្តរហូតអញ្ចឹងធ្វើម៉េចឲ្យយើងមានចិត្តតែមួយដូចគ្នាអត់មានទេយើងសូមព្រះអង្គឲ្យយើងមានឯកភាពតែមួយមានបំណងតែមួយមានជំនឿតែមួយជឿលើព្រះតែមួយនេះគឺនៅក្នុងក្រុមជំនុំណាដែលយើងត្រូវការលើសពីនោះទៀតមានពាក្យមួយម៉ាត់ទៀតថាអីគេសូមមើលនៅខ8ហ្នឹងយើងនឹងសិក្សាពាក្យមួយរួមអីគេរួមសុខទុក្ខជាមួយគ្នាបាទរួមសុខទុក្ខជាមួយគ្នារួមសុខទុក្ខជាមួយគ្នានេះគឺសំខាន់ណាស់ពីព្រោះយើងជាទូទៅរួមបានសុខមែនទេបាទរួមបានសុខប៉ុន្តែរួមទុក្ខដូចមិនសូវសោះអញ្ចឹងនៅក្នុងជំនឿគ្រីស្ទបរិស័ទនៅក្នុងក្រុមជំនុំយើងមិនមែនគ្រាន់តែជាអ្នកស្គាល់គ្នាទេយើងមិនមែនគ្រាន់តែជាអ្នកមកថ្វាយអង្គមរួមគ្នាដោយយើងហៅមិត្តរួមថ្នាក់ណាមិត្តរួមការងារអត់ទេនៅក្នុងព្រះគម្ពីរបានប្រាប់ថាឲ្យយើងរួមសុខរួមទុក្ខជាមួយគ្នាគឺមានន័យថាយើងទាំងអស់គ្នាដូចជាគ្រួសារមួយនៅក្នុងគ្រួសារយើងមិនអាចនិយាយថាបងខ្ញុំឯងគាត់រឿងបងខ្ញុំដួលម៉ូតូដួលតែគាត់ទេខ្ញុំមិនអ្នកដួលទេ
យើងអត់អាចមានកំណត់អញ្ចឹងទេនៅក្នុងគ្រួសារតែយើងឃើញមានបងប្អូនកូនចៅយើងណាមួយគ្រួសមាជិកគ្រួសារណាមួយមានបញ្ហាអារម្មណ៍យើងអត់ស្រួលទេថ្ងៃហ្នឹងហើយបើថាឃើញគេសប្បាយឃើញគេរំភើបហើយយើងនឹងរំភើបសប្បាយតាមគេទៅហើយបើមិនរំភើបសប្បាយតាមគេទេអាហ្នឹងមានបញ្ហាគឺកំពុងតែកើតចិត្តចំណែនណាអាហ្នឹងវាអញ្ចឹងតែឃើញគេល្អសប្បាយយើងក៏ល្អសប្បាយជាមួយគេទៅណាអានេះគេហៅថារួមសុខហើយរួមទុក្ខជារឿងសំខាន់មែនទែនពីព្រោះនៅពេលដែលយើងនិយាយអំពីរឿងរួមសុខយើងអាចរួមបានគ្រប់ពេលវេលាប៉ុន្តែដល់ពេលរួមទុក្ខពិបាកមានន័យថាយើងបានយល់ចិត្តគាត់ភាគរួមសុខរួមទុក្ខនេះណាមិនមែនថាគាត់ថាអើយខ្ញុំស្ដាយមិនសមមានរឿងកើតឡើងសោះតែប៉ុណ្្នឹងទេរួមទុក្ខមានន័យថាយើងយកអារម្មណ៍គាត់យកចិត្តគាត់ដាក់ក្នុងចិត្តយើងអានេះគេហៅរួមទុក្ខយើងសម្លឹងមើលចិត្តគាត់ដូចសម្លឹងមើលចិត្តយើងស្វែងយល់ពីគាត់ដូចស្វែងយល់អំពីខ្លួនឯងគិតថាហេតុអីបានជាគាត់ពិបាកចិត្តហេតុអីបានជាគាត់ចេះតែក្រៀមមុខគាត់ហេតុអីបានជាអញ្ចឹងយើងចាប់ផ្ដើមរៀនស្គាល់ហើយរៀនស្វែងយល់អាហ្នឹងហើយគេហៅថារួមទុក្ខណាមិនជាទុក្ខរបស់យើងទេប៉ុន្តែយើងព្យាយាមចង់យល់ពីគាត់ព្យាយាមចង់ឲ្យយល់ចិត្តគាត់ហើយដើម្បីកំសាន្តចិត្តគាត់ហៅថារួមទុក្ខអស់ពីរួមសុខរួមទុក្ខនៅក្នុងបទគម្ពីរបានប្រាប់ថាឲ្យមានចិត្តស្រឡាញ់គ្នាទៅវិញទៅមកដូចបងប្អូនអីគេបងប្អូនបង្កើតបាទពេលខ្លះបងប្អូនយើងលន់មកតើអូបងប្អូនពួកជំនុំពេលខ្លះមានពេលខ្លះគាត់ជួយខ្ញុំច្រើនជាងបងប្អូនបង្កើតទៀតឬក៏គាត់បារម្ភពីខ្ញុំច្រើនជាងបងប្អូនបង្កើតទៀតបាទអញ្ចឹងបានថាវាលើសពីបងប្អូនបង្កើតទៀតអាហ្នឹងកាន់តែប្រសើរពីព្រោះក្នុងនេះបានប្រាប់ថាឲ្យដូចបងប្អូនបង្កើតពាក្យស្រឡាញ់ទៅនេះគឺប្រើពាក្យភាសាក្រិចជាពាក្យបងប្អូនមិនជាពាក្យប្រើអាកាពេដែលធ្លាប់ប្រើរដងស្រឡាញ់ពីបែបព្រះអម្ចាស់ទេណាហើយបើសិនជាប្រើពាក្យស្រឡាញ់ដែលនៅក្នុងដើមចំពុក3នៅពេលដែលពេត្រុសបានប្រាប់ថាឲ្យប្តីណាស្រឡាញ់ប្រពន្ធគាត់ប្រើពាក្យស្រឡាញ់បែបគេហៅបែបស្នេហាអញ្ចឹងភាសាក្រិចមានស្រឡាញ់ច្រើនណាអាស្រឡាញ់បែបស្នេហាស្រឡាញ់បែបឪពុកម្ដាយបងប្អូនណាស្រឡាញ់បែបមិត្តភ័ក្តិហើយស្រឡាញ់បែបព្រះអម្ចាស់ណាស្រឡាញ់បែបអញ្ចឹងមានប្រភេទស្រឡាញ់ខុសៗគ្នាអញ្ចឹងសូមឲ្យស្រឡាញ់គ្នាទៅវិញទៅមកដូចបងប្អូននេះគឺជាភាសានៃគ្រួសារនៅក្នុងក្រុមជំនុំគឺជាគ្រួសារធំមួយពីព្រោះយើងមានគ្នាច្រើននៅក្នុងផ្ទះយើងមានគ្រួសារយើងតែ2នាក់អូកូនតែ2នាក់ឈឺក្បាលប៉ុណ្ណឹងចុះមកកូន50នាក់អានេះយើងគិតមើលណាហើយកូនតែ2នាក់គឺអាបងប្អូនមកទាស់គ្នារហូតនិយាយត្រូវគ្នាសោះឲ្យចុះក្នុងក្រុមជំនុំពេលខ្លះបងប្អូន50-60នាក់មិនទាស់គ្នាងាប់ហើយចឹងបានតែយើងត្រូវរៀនរួមសុខរួមទុក្ខនឹងឯងពេលខ្លះមានអញ្ចឹងប៉ុន្តែដូចជាបងប្អូនបង្កើតយើងចងគំនុំដែរអត់ទេយើងទាស់គ្នាដែរតោះអីបងប្អូនបង្កើតយើងទាស់មិនទាស់ចង់ងំបាទមាននិយាយអត់ទាស់មិនខ្ញុំនៅពេលតូចដេញវាយនេះផ្អើលអាតូចក្មេងប្រុសលេងខុសពីក្មេងស្រីគេលេងលោកឡមិនអញ្ចឹងគេទាស់គ្នាគេឈប់និយាយរឿងគ្នាគេដើរចេញទៅងើយទៅក្មេងប្រុសទាស់នេះដាក់ផាំងដាក់វិញផាំងរត់ត្រុយឲ្យមកតន់វាយទាំងពីរហើយក្មេងប្រុសលេងខុសពីក្មេងស្រីដូច្នេះបងប្អូនក៏ទាស់គ្នាក៏ឆ្លោះគ្នាក៏ប៉ុន្តែយើងខុសពីការដែលជាខ្មាំងសត្រូវអញ្ចឹងបានជាព្រះអង្គបានមានបន្ទូលថាម៉េចឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកមានកន្លែងខ្លះបានបង្គាប់ទៅឲ្យស្រឡាញ់សូម្បីតែខ្មាំងប៉ុន្តែក្នុងនេះគឺជាតំណែងនៅក្នុងក្រុមជំនុំដែលយើងស្រឡាញ់គ្នាហើយលើសទៅពីឲ្យយើងមានចិត្តស្រឡាញ់គ្នាឲ្យយើងមានចិត្តស្លូតបូតហើយចេះបន់ទៀបខ្លួនណាបងប្អូនមើលចុងខ8ឲ្យយើងមានចិត្តអាណិតមេត្តាហើយសុភាពនេះប៉ុន្តែគេពិបាកសុភាពពាក្យសុភាពនៅកន្លែងនេះគេបកប្រែមួយទៅថាបន្ទាបខ្លួនធ្វើខ្លួនឲ្យរៀបពាក្យរៀបឲ្យរៀបសារបាទអាហ្នឹងនៅក្នុងវប្បធម៌របស់គេនៅសម័យនោះគេអត់ចង់ធ្វើអញ្ចឹងទេកាលណាដែលយើងធ្វើខ្សោយគេជន់យើងកាលណាដែលយើងធ្វើខ្សោយគឺយើងអន់កាលណាដែលយើងជាមនុស្សរៀបសារគឺយើងជាមនុស្សដែលអន់នេះយើងត្រូវតែបង្ហាញធ្មង់របស់យើងពីព្រោះនៅក្នុងសម័យហ្នឹងអ្នកណាគេខ្លាំងអ្នកនឹងរស់ណាច្បាប់ទម្លាប់អីមិនដឹងនៅបណ្ណាណីខ្លះទេព្រោះស្ថិតនៅក្រោមអាណានិគមរបស់ពួករ៉ូមអញ្ចឹងម្នាក់ត្រូវតែតម្លើងធ្មង់រឿងរៀងខ្លួនតែម្ដងអញមានអន់ទេអញ្ចឹងនៅពេលដែលនិយាយពីរឿងដាក់បន្ទាបខ្លួនគឺគេពិបាកទទួលយកតែម្ដងហើយបងប្អូនមើលចុះនៅក្នុងបទគម្ពីរភាគច្រើនឲ្យតែណែនាំក្រុមជំនុំណែនាំអ្នកជឿគឺអត់ដែរចោលពាក្យបន្ទាបខ្លួនទេពីព្រោះមនុស្សដែលអត់ស្គាល់ព្រះគេដំកើងខ្លួនគេលើកខ្លួនគេឲ្យខ្លាំងគេថាអានឹងគឺជាប្រភពនៃកម្លាំង
បើសិនជាយើងធ្វើរៀបសារធ្វើអន់ធ្វើខ្សោយយើងជាមនុស្សអន់ហើយគេជន់យើងអានេះគេគិតចឹងមិនមែនតែសម័យរ៉ូមទេសម័យឥឡូវក៏វាមានដែរមិនមានទាំងអស់ប៉ុន្តែក៏វាមានដែរដោយសារឥឡូវវាមានក្រុមតឡាការ Facebook អីចឹងទៅចិត្តថាអូឯងក៏ប្រកែមើងងាយគេមិនអូតែចឹងទៅអ្នកខ្លះមិនទៅហ៊ានទេបាទទៅហ៊ានតំកើងខ្លួនទេច្រើនតែបន្ទាបបាទអាបន្ទាបខ្លះបន្ទាបសំដែងណាបាទអញ្ចឹងនៅក្នុងនេះគឺសូមឲ្យព្រះអង្គផ្លាស់ប្រែយើងពីក្នុងមកក្រៅឲ្យយើងមានចិត្តស្រឡាញ់ឲ្យយើងមានចិត្តរៀបសារឲ្យយើងមានចិត្តទន់ភ្លន់ឲ្យយើងចេះជួយយកអាសាឲ្យផ្លាស់ប្ដូរចិត្តគំនិតយើងឲ្យមានចិត្តតែមួយទេអស់គ្នាអញ្ចឹងពាក្យបន្ទាបខ្លួនគឺជាពាក្យសំខាន់ពីព្រោះវាគឺជាគេហៅជាបេះដូងនៃឬមិនបេះដូងការចំណុចខ្លាំងបំផុតរបស់គ្រីស្ទបរិស័ទចំណុចខ្លាំងចំណុចស្នូលធំបំផុតរបស់គ្រីស្ទបរិស័ទគឺបន្ទាបខ្លួនណាកន្លែងនេះគឺសំខាន់ណាស់តែយើងឃើញពីព្រោះព្រះយេស៊ូវក៏បានបន្ទាបខ្លួនដែរព្រះអង្គបន្ទាបខ្លួនរហូតព្រះអង្គអត់ដែលជាអង្គដែលដំកើងខ្លួនទេមានគេមើងងាយព្រះអង្គមានគេវាយព្រះអង្គណាមានគេស្លោះទឹកមាត់ដាក់ព្រះអង្គបើព្រះអង្គមិនបានបន្ទាបខ្លួនស្ដាប់បង្គាប់តាមព្រះវរបិតាទេប្រកាសជាត្រូវហើយអាណាស្ដោះប្រមាណអាយមើលហើយស្ដោះទឹកមាត់ហើយមិនបាច់ស្ដោះទឹកមាត់វិញសុំទឹកចំនួនចូលទេហើយតែហ្មងកុំឲ្យបបាអានេះកើតចិត្តកំហឹងណាប៉ុន្តែព្រះយេស៊ូវទ្រង់ជាអង្គដែលបន្ទាបខ្លួនមានចិត្តសភាពរៀបសារខ្លាំងមែនទែនគឺមានន័យថាយើងពេលដែលយើងបន្ទាបខ្លួនគឺយើងទុកឲ្យព្រះបន្ទូលរបស់ព្រះអង្គជាទី1យើងយកព្រះបន្ទូលព្រះអង្គជាសេចក្តីពិតយើងយកព្រះបន្ទូលព្រះអង្គជាគោលយើងហៅថាបន្ទាបខ្លួនតែខំយកដល់បន្ទាបតាមណាទេឬបន្ទាបទៅរកអីទេគឺយើងបន្ទាបខ្លួនទៅរកព្រះបន្ទូលព្រះមិនមែនបន្ទាបខ្លួនទៅរកមនុស្សទេអាបន្ទាបខ្លួនទៅរកមនុស្សគេហៅស្អីគេថាឲ្យត្រូវមួយមកអែបអបកាលណាបន្ទាបទៅរកមនុស្សដើម្បីយកចិត្តគេហ្នឹងពេលខ្លះគេហៅអែបអបឯងចង់អែបអបអញគេច្រឡំអញ្ចឹងទៀតតែពិតយើងបន្ទាបខ្លួនទៅរកព្រះបន្ទូលព្រះដោយសារព្រះបន្ទូលព្រះទើបខ្ញុំធ្វើអញ្ចឹងទេមិនមែនដោយសារលោកឯងជាមេខ្ញុំឬដោយសារលោកឯងហ្នឹងមានស្អីដែលអត់ត្រូវតាក់ចិត្តខ្ញុំទេប៉ុន្តែដោយសារតែព្រះបន្ទូលព្រះនេះជាការបន្ទាបខ្លួនពិតប្រាកដណាហើយអញ្ចឹងគឺជាចំណែកដែលសំខាន់មែនតើពេលដែលអ្នកជឿរស់នៅក្នុងចំណោមអ្នកមិនជឿជាច្រើននៅក្នុងសម័យនោះហើយជាសម័យដែលគេបៀតបៀនទៀតបានថាអាណាខ្លាំងអានោះរស់អាណាខ្សោយអានោះទៅតែពេលដាក់ពេលបន្ទាបខ្លួនពេលខ្លះពិបាកទទួលប៉ុន្តែអញ្ចឹងបានជាសាវកពេត្រុសបានរំលឹកពីរឿងបន្ទាបខ្លួននេះឯងទី2នៅក្នុងខ9យើងសូមឲ្យព្រះអង្គផ្លាស់ប្រែយើងមិនមែនតែពីក្នុងមកក្រៅប៉ុន្តែឲ្យយើងឲ្យផ្លាស់ប្រែយើងឲ្យយើងមានទំនាក់ទំនងជាមួយនឹងពិភពលោកនេះតាមរបៀបព្រះគ្រីស្ទបាទរស់នៅតាមរបៀបព្រះគ្រីស្ទទំនាក់ទំនងតាមរបៀបព្រះគ្រីស្ទតើទំនាក់ទំនងយ៉ាងម៉េចសូមមើលនៅក្នុងខ9មានពាក្យកុំហើយនឹងមានពាក្យចូលច្រើនបាទថាមានអាពាក្យហាមផងមានពាក្យបង្គាប់ផងណាអញ្ចឹងខ9បាទប្រាប់ថាម៉េចកុំប្រព្រឹត្តអំពើអាក្រក់តបនឹងអីគេតបនឹងអាក្រក់ដូច្នេះធម្មជាតិរបស់មនុស្សគឺមួយដៃទៅមួយដៃមកអាហ្នឹងគឺស្មើគ្នាមានតែមួយដៃទៅពីរដៃមួយដៃមកពីរដៃទៅណាអញ្ចឹងពេលដែលគេនិយាយថាលោកម៉ូសេបានទុកច្បាប់មួយថាម៉េចភ្នែកធួននឹងភ្នែកធ្មេញធួននឹងធ្មេញចាំបានពេលហ្នឹងណានៅក្នុងវិន័យបើវាយគេបាក់ធ្មេញបើគេវាយអ្នកឯងបាក់ធ្មេញមួយអ្នកឯងត្រូវតែវាយគេឲ្យបាក់ធ្មេញតែមួយប្រាប់ច្បាស់មកបាក់តែមួយវិញហ្នឹងមិនមែនជាយុត្តិធម៌ទេកុំច្រឡំថាវាជាយុត្តិធម៌វាគឺជាការការពារគ្នាពីព្រោះសង្គមមនុស្សអត់ស្គាល់ពាក្យយុត្តិធម៌ទេហើយយើងយកអាភាពស្មើគ្នាមកធ្វើយុត្តិធម៌ចឹងចោះដើម្បីការពារអ្នកដែលខ្សោយជាងលោកម៉ូសេបង្កើតច្បាប់ដើម្បីការពារអ្នកដែលខ្សោយជាងនេះដូចខ្ញុំនិយាយថាឥឡូវជើងមួយខាងដូចគ្នាកូនអុកញ៉ាកូនអ្នកមានកូនអ្នកធំណាមួយកូនអីចឹងមកដល់ជិះម៉ូតូមកកិនជើងយើងបាក់កិនជើងកូនយើងបាក់កិនជើងបងប្អូនយើងបាក់កិនជើងអ្នកណាម្នាក់បាក់ចុះទៅទទួលស្គាល់កំហុសទាំងអស់យកគេទៅពេទ្យទៅអីសងគេទាំងអស់សងថាមកព្យាបាលមកស្អាតអីចឹងទៅជើងនឹងក៏ឡើងមកវិញអីចឹងហើយទីបំផុតជើងព្យាបាលកើតឧទាហរណ៍ណាខ្ញុំបង្កើតក្នុងករណីចឹងចុះក៏សម្រាប់ចិត្តថាឥឡូវខ្ញុំសងបង$3,000ឬ$5,000បញ្ចប់រឿងក្តីក៏យកចាត់តែយើងទៅបុកជើងរបស់គេបាក់វិញម្ដងយើងហ្នឹងទៅបុកជើងកូនអ្នកមានហ្នឹងបាក់វិញអញឲ្យឯងជប់គុកមកពូជសាក់មើលបើមិនចឹងអត់យកអញមានខ្វះលុយព្យាបាលកូនអញទេធ្វើម៉េចឲ្យកូនជើងកូនអញឲ្យជាប់វិញបើមិនជាប់ឯងជាប់គុកមកពូជខ្លះដល់ប៉ុណ្ណឹងចឹងវាអត់ស្មើគ្នាទេ
អត់ស្មើគ្នាមកអញ្ចឹងបានជាលោកពេត្រុសបានផ្ដាំថាពេលដែលយើងរស់នៅខាងក្រៅសូមឲ្យយើងប្រុងប្រយ័ត្ននៅក្នុងការរស់នៅរបស់យើងដំបូងបំផុតប្រតិកម្មរបស់មនុស្សគឺត្រូវតែវាយទៅវាយមកវាយទៅវាយមកក៏ប៉ុន្តែនៅក្នុងនេះការឆ្លើយតបដល់ត្រឹមត្រូវតាមរបៀបព្រះគ្រីស្ទគឺកុំប្រព្រឹត្តអំពើអាក្រក់តបនឹងអំពើអាក្រក់ជាទង្វើមានពាក្យសម្ដីទៀតមួយម៉ាត់ទៀតថាម៉េចកុំជេរតបជាមួយនឹងការដែលគេជេរប្រមាថអូអត់បានទេអាជេរតែឥឡូវស្រួលបង្ហើបើថាមិនបានមួយម៉ាត់ពីរទេខ្លះទៅជេរដោយប្រយោលណាខ្លះទៅជេរដោយប្រយោលទៀតខ្លះទៅឥឡូវសបោបាទ Facebook ទៅអីចឹងអូគេដាក់ចឹងគេសបោអស់ហ្នឹងដូច្នេះយើងត្រូវពិនិត្យមើលអ្វីដែលយើងកំពុងមើលរាល់ថ្ងៃសំខាន់ណាស់នេះខ្ញុំហៅពាក្យ content ចឹងណាហ្នឹងយើងស្គាល់ពាក្យហ្នឹងហើយដោយសារតែវាល្បីនៅ Facebook វាអត់ពិបាកយល់ទៀតទេរូបភាពក៏ដោយអ្វីដែលគេបង្ហោះទាំងអស់នៅក្នុងហ្នឹងយើងត្រូវមើលណាយើងត្រូវការពារភ្នែកយើងការពារដួងចិត្តយើងដែរណាខ្លះវាឲ្យយើងកើតកំហឹងតាជួយជេរគេជំនួសក៏ដោយវាច្រឡំមាត់បាត់ហើយឃើញវាខឹងពេកពិនិត្យមើលវាឲ្យច្បាស់ត្រូវតបដោយប្រាជ្ញាមានថ្ងៃមួយខ្ញុំគេហៅតប comment នៅក្នុង Facebook ហ្នឹងឯងមានម្នាក់នោះបានបង្ហោះវីដេអូមិនពិតបាទវីដេអូមិនពិតប្រហែលជាបងប្អូនយើងឥឡូវក៏នៅតែឆ្ងល់ពីរឿងខ្លែនខំមនុស្សឲ្យរត់ទៅផឹកទឹកហ្នឹងណាបាទខ្ញុំបានសួរអ្នកជំនាញអ្នកវិទ្យាសាស្ត្រអ្នកជំនាញសត្វល្មូនបាទអ្នកជំនាញសត្វល្មូនហ្មងគេហៅសត្វតាក់វេទូជាអ្នកដែលរៀនអំពីសត្វមានសត្វពស់ខ្ញុំសួរទាំងអស់ពួកខ្ញុំបារម្ភរឿងពស់កូនកាត់នេះពស់ស្លាប់លើពស់ស្លាប់កែបកាត់ពស់វែកចឹងខ្ញុំសួរទាំងអស់ពួកអីវាអត់ដឹងយើងវាអត់ដឹងយើងសួរហើយខ្ញុំរៀនកសកម្មតែមិនរៀនខាងសត្វណាបើសួរដើមឈើនេះដឹងរៀងខ្លះទីតែពេលសួរសត្វទៅដល់ពេលសួរគាត់ថាអត់មានពស់កូនកាត់ទេបាទពីព្រោះពស់វែកអត់ប្រកាត់ពូជាមួយពស់អត់ពឹសទេវាមានតែស៊ីអាពស់អត់ពឹសហ្នឹងមកបាទហ្នឹងគាត់ប្រាប់ហើយខ្ញុំក៏ចាប់ដើមចុះរឿងថ្លែងគាត់ថាអាហ្នឹងអត់មានទេហើយចុះមិនក៏ខំទៅពេលខ្លះយើងឈឺហើមគាត់ថាអាហ្នឹងវាមានអាដៃនៃវាស៊ីសัตว์មិនស្អាតអីទៅមាត់វាដែលដុសថ្មិញណាថ្លែងមានជាដុសថ្មិញណាអញ្ចឹងអាក្នុងមាត់វាសុទ្ធតែមេរោគតែពេលវាខំទៅពេលខ្លះវាដោយអាមេរោគចូលមកហើយវាលបួសវាហើមវាអីចឹងទៅយកតែពេទ្យកាត់ដៃកាត់ជើងឲ្យឧទាហរណ៍វាចំអាកន្លែងដែលមេរោគធ្ងន់ហើយយើងភ្លេចសម្អាតអាហ្នឹងគាត់ប្រាប់ករណីអញ្ចឹងក្នុងខ្ញុំវាមានចំណេះដឹងមូលដ្ឋានបែបវិទ្យាសាស្ត្រតើពេលឃើញគេដាក់វីដេអូនោះមិនពិតខ្ញុំក៏ comment វា comment ហ្នឹងយល់ណាបាទខ្ញុំក៏សរសេរខ្ញុំថាមិនពិតទេវីដេអូនេះកុំចេះតែបង្ហោះបន្តដើម្បីប្រម៉ូទ page ខ្លួនឯងកុំឲ្យចេះតែកុំឲ្យតែដើម្បីតែលុយកាក់ចេះតែបង្ហោះទៅស្អីក៏ដោយឥឡូវនឹងដើម្បីតែលុយស្អីក៏ធ្វើបានអាវីដេអូខ្លះមិនគួរមើលទេបងប្អូនមិនគួរមើលទាត់តែសោះពិសេសវីដេអូដែលផ្សាយស្រាអូមើលទៅកំ pl ែងមានដាក់ដបស្រាក្បែរហ្នឹងខ្ញុំបើមិនខ្ញុំ block ទេខ្ញុំដាក់ថាគេមានពាក្យមួយគេដាក់អាសញ្ញាដូចយើងហាមអាផ្លាកហាមចរាចរណ៍គេដាក់កំពង់មូលមួយហើយគេដាក់លេខដកបើថាយើងអត់ចង់មើលបើយើងអត់ចង់បានវាទៀតខ្ញុំចុចអាហ្នឹងខ្ញុំអត់ចូលចិត្តមកបើធ្វើរឿងកំ pl ែងអប់រំមួយចំនួនខ្ញុំចេះតែមើលប៉ុន្តែមកដល់ទៅមានស្រាមានអីញ៉ាំថាអូនឯងលេងរឿងល្អណាប៉ុន្តែផ្សាយតែស្រាដល់អញ្ចឹងជិលហើយខ្ញុំចំណាំអាពួកនឹងទុកខ្ញុំអត់ចង់មើលទៀតទេយើងការពារខ្លួនយើងដែរពីព្រោះវាបំពុលគំនិតយើងណាអញ្ចឹងនៅពេលដែលខ្ញុំសរសេរពាក្យថាមិនពិតនោះម្ចាស់គេតបវិញហ្មងគេថាបងខ្ញុំអត់មានរលលុយដោយវីដេអូទេបងមើលច្បាស់ខ្ញុំថាតែឯងប្រហោះ page នៅលើ page ដាក់លក់ហ្មង page ដាក់អក្សរលក់ហ្មងខ្ញុំថាប្រហោះនៅក្នុង page លក់ដើម្បីប្រម៉ូទ page យើងដែរទោះបីមិនដើម្បីវីដេអូពីលុយនឹងក៏ដោយព្រោះយើងមិនតម្រាំរកលុយពីវីដេអូបានយូរណាមិនងាយទេប៉ុន្តែយ៉ាងហោចដែរក៏អា page នេះវាល្បីដែរគេចូលមើលច្រើនអញ្ចឹងខ្ញុំគ្រាន់តែចង់ការពារអ្វីដែលគួរតែបង្ហោះឲ្យច្បាស់ប៉ុណ្ណឹងបើព័ត៌មានមិនពិតទេយើងយកមកដាក់ធ្វើដូចរបស់យើងអញ្ចឹងណាអត់ពិតទេអាហ្នឹងគឺបើនិយាយពីសិលធម៌គឺខុសច្រើនណាលួចរបស់គេយកមកដាក់តអញ្ចឹងទៅរឿងច្រើនហើយអញ្ចឹងគឺជារឿងដែលយើងចាប់ផ្ដើមមានការឆ្លើយតបដល់ឆ្លើយតបបែបបញ្ញាបើសិនជាខឹងប្រកាសជេរនេះពេញ Facebook ទៅមកជេរគ្នាអាពាក្យ comment ទៅវិញមកខ្ញុំឃើញច្រើនណានៅក្នុងហ្នឹងអាខ្លះយករបស់គេមកដាក់អាម៉ាត់អញ្ចឹងអត់ដឹងតែគេចង់និយាយអីជេរយកទៅមកខ្លះទៅតបអាហ្នឹងជេរទៅវិញជេរទៅមកដូច្នេះនេះហើយគឺជាការដែលយើងអត់មានបញ្ញាក្នុងការឆ្លើយតបហើយមិនមែនជាការឆ្លើយតបបែបព្រះគ្រីស្ទទេបាទពីព្រោះនៅក្នុងនេះប្រាប់ថាការប្រព្រឹត្តក៏ដោយពាក្យសម្ដីក៏ដោយណាទុយទៅវិញត្រូវជូនពរគេហើយខ្ញុំអរគុណព្រះអង្គខ្ញុំក៏ចិត្តត្រជាក់
ខ្ញុំក៏ថាខ្ញុំគ្រាន់តែមានបំណងចង់ការពារអ្វីដែលពិតប្រាកដបើបងអូនអត់ច្បាស់ព័ត៌មានទេកុំបង្ហាញព័ត៌មានអត់ច្បាស់បង្ហាញព័ត៌មានអត់ច្បាស់វាគ្រោះថ្នាក់ជាងអាចទៅគ្រាន់តែរកលុយទៀតខ្ញុំបាននិយាយពាក្យហ្នឹងយើងរកលុយដោយវិធីផ្សេងប៉ុន្តែអាព័ត៌មានអត់ពិតនេះគឺវាគ្រោះថ្នាក់ណាស់មនុស្សយើងងាប់ដោយសារព័ត៌មានអត់ពិតហ្នឹងអញ្ចឹងយើងប្រយ័ត្នអាហ្នឹងហើយក៏បញ្ចប់ខមមិនហ្នឹងទៅក៏អត់អីទេគេដាក់មេដៃមេជើងទៅហើយរឿងដែលសំខាន់គឺពាក្យសម្ដីដែលយើងប្រើតែប្រយ័ត្នខ្ញុំជឿថាពេលខ្លះវាគិតចិត្តយើងឆាវឥឡូវលឿនណាស់មនុស្សឥឡូវគឺចិត្តខ្សោយអញ្ចឹងនឹងបទគម្ពីរបានប្រាប់យើងមូលហេតុដែលយើងធ្វើការងារទាំងអស់នេះមិនក៏យើងត្រូវទៅទប់មាត់យើងមិនក៏ទៅទប់ដៃជើងយើងអាគេធ្វើខុសលើយើងសោះនេះគឺដើម្បីឲ្យយើងបង្ហាញថាព្រះអង្គកំពុងតែរស់នៅក្នុងយើងអញ្ចឹងនៅពេលដែលយើងសុំព្រះអង្គផ្លាស់ប្រែយើងពីខាងក្នុងពីខាងក្រៅគឺយើងអាចរស់បានអត់ចាំបាច់ត្រូវសំដែងយើងមកជុលមកដេមាត់ឲ្យចិត្តទេព្រះវិញ្ញាណបិទមាត់យើងបាទមិនចាំបាច់ទៅដាក់ខ្នោះកុំឲ្យយើងតដៃរួចទេគឺព្រះវិញ្ញាណទ្រង់ដាស់តឿនយើងតែសារតែយើងមានការផ្លាស់ប្ដូរខាងក្នុងអានេះជារឿងសំខាន់មែនទេដូច្នេះបងប្អូនយើងសម័យមើលប្រហែលជាសប្តាហ៍នេះមនុស្សជាច្រើនតែកិច្ចយើងមនុស្សជាច្រើនធ្វើឲ្យយើងមួម៉ៅធ្វើឲ្យយើងខឹងប៉ុន្តែសូមពិចារណាខ្ញុំមិននិយាយណាច្រើនពេកខ្លះសមាជិកគ្រួសារឲ្យទៅធ្វើឲ្យខឹងហ្នឹងបាទអញមួម៉ៅមួយដាក់វិញប្រាវបាទទៅវិញទៅមកតោះនេះមកពាក្យសម្ដីហើយមិត្តភ័ក្ដិយើងសមាជិកក្រុមជំនុំក៏មានដែរនៅកន្លែងការងាររបស់យើងក៏មាននៅកន្លែងលក់ដូររបស់យើងក៏មាននៅគ្រប់មជ្ឈដ្ឋានដែលយើងជួបនៅតាមទីសាធារណៈគឺសុទ្ធតែអាចមានទាំងអស់ប៉ុន្តែសួរខ្លួនឯងថាតើខ្ញុំប្រតិកម្មតបទៅគេវិញដោយរបៀបណានេះជារឿងសំខាន់តើខ្ញុំចង់យកគំរូតាមព្រះគ្រីស្ទទេមានម្ដងព្រះយេស៊ូវបានមានបន្ទូលនៅលើឈើឆ្កាងប្រាប់ថាម៉េចព្រះអង្គអើយសូមអត់ទោសឲ្យគេត្បិតគេមិនដឹងថាគេកំពុងធ្វើអីទេប្រតិកម្មដែលព្រះអង្គតបជាមួយនឹងមនុស្សដែលធ្វើបាបព្រះអង្គវាទៅជាអញ្ចឹងវិញព្រោះព្រះអង្គមិនចង់តបស្នងអំពើអាក្រក់ដោយសេចក្តីអាក្រក់ក៏មិនចង់ពោលពាក្យជេរបន្តិចតបទៅពាក្យជេរបន្តិចវិញហើយយើងនិយាយលេងហ្នឹងតែវាជេរហត់វាឈប់ជេរអាហ្នឹងយើងនិយាយលេងណាដល់មែនតើអត់ទេណាហើយជេរ1ម៉ាត់អញដាក់ឯង5ម៉ាត់អញចាំភ្លើចាញ់ទៅអូបើតែមកជេរចាញ់គេហែកមាត់គាត់ចោលខ្លះដល់ប៉ុណ្្នឹងក៏មានដែរបាទអូវាបកែបាទដូច្នេះយើងក៏ត្រូវរៀនពីរឿងទាំងអស់នេះទី3នៅក្នុងចំណុចចុងក្រោយពីខ10ដល់ខ12ខ10ដល់ខ12នេះបងប្អូនមើលក្នុងបទកាពីយើងខ្ញុំអត់ដឹងទូរស័ព្ទមានអត់ប៉ុន្តែសភៅមានអញ្ចឹងបងប្អូនសូមចំណាំកាលណាដែលគេទៅសេមានដកឃ្លាចូលមកក្នុងឃើញអត់ឃើញគេចុះបន្ទាត់មកក្នុងមួយជួរទេក្នុងកាពីដែលយើងឃើញនេះជួការក្នុងទូរស័ព្ទអាចអត់មានទេកាលណាដែលគេចុះបន្ទាត់មកមួយជួរអញ្ចឹងបានថាគេគឺជាអត្ថបទបែបកំណាព្យយើងចំណាំពាក្យហ្នឹងដែរអានឹងងាយស្រួលចាំជាបែបកំណាព្យតែដកស្រង់ជួការចេញមកពីកាពីទំនុកដំកើងជួការចេញមកពីកាពីសុភាសិតជួការចម្រៀងសាឡូមោនជួការយោបអីជាដើមបែបកំណាព្យអានឹងស្រួលចាំអញ្ចឹង3ខដែលយើងឃើញនេះគឺដកស្រង់ចេញពីព្រះគម្ពីរទំនុកដំកើងចំពុក34នៅពេលដែលស្ដេចដាវីតគាត់ជួបបញ្ហាច្រើននៅក្នុងជីវិតហើយគាត់យកព្រះបន្ទូលព្រះអង្គមកពិចារណាគាត់ថាដល់ពេលអង្គុយគិតយូរទៅដើម្បីឲ្យជីវិតសុខសាន្តគឺគាត់រៀបរាប់ស្ដាប់តែហ្មងអានេះជាបញ្ញាដែលគាត់រកឃើញឥឡូវយើងមើលជាមួយគ្នានេះជាបញ្ញាដែរដើម្បីឲ្យជីវិតសុខសាន្តគឺអីគេខ10ណាអ្នកដែលស្រឡាញ់ជីវិតនឹងចង់បានអីគេសុភមង្គលមើលឲ្យហើយណាអ្នកចង់រស់យូរអ្នកចង់រស់យូរអ្នកចង់បានសុភមង្គលមើលឲ្យហើយអូខេអ្នកនោះត្រូវតែទប់មាត់កំពូលពីអាក្រក់ព្រមទាំងទប់បបោមាត់កុំនិយាយពាក្យបោកបញ្ឆោតកំពូលពីអាក្រក់ហើយកុំបញ្ឆោតកុំកុហកកុំលួងលោមនេះរឿងសំខាន់ចង់បានសុភមង្គលចង់បានជីវិតល្អអាហ្នឹងគឺសំខាន់ណាស់បាទមនុស្សយើងតិចច្រើនឮគេរិះគន់អត់សុបាយទេជួនកាលគេមិនសូវរិះគន់នឹងទង្វើយើងតែគេរិះគន់នឹងសម្ដីយើងប៉ុន្តែឮពាក្យរិះគន់គឺអត់សុបាយជីវិតហ្នឹងវាចាប់ផ្ដើមមានចំណុចមួយបាត់ទៅហើយវាអត់បានរីករាយបាត់ទៅហើយណាអញ្ចឹងអានឹងដែលអានេះជាអ្វីដែលលោកដែលស្ដេចដាវីតបានឃើញហើយពេត្រុសគាត់យករឿងហ្នឹងមកនិយាយបន្តពីព្រោះចម្រៀងនេះគឺគេច្រៀងរហូតហើយបាទអាចយក3ខហ្នឹងមកនិពន្ធចម្រៀងមួយអញ្ចឹងគឺអ្នកដែលចង់បានជីវិតដែលស្រឡាញ់ជីវិតចង់បានសុភមង្គលដំបូងគាត់ទៅទប់មាត់នេះគឺសំខាន់មែនទែនពីព្រោះពាក្យសម្ដីរបស់យើងគឺសំខាន់ណាស់ពាក្យសម្ដីយើងអាចធ្វើឲ្យមនុស្សរីករាយពាក្យសម្ដីរបស់យើងអាចធ្វើឲ្យមនុស្សមានកម្លាំងចិត្តពាក្យសម្ដីរបស់យើងក៏អាចបំផ្លិចបំផ្លាញមនុស្សបាទនេះរឿងសំខាន់
ពាក្យសម្ដីយើងអាចព្យាបាលដួងចិត្តគេក៏ធ្វើឲ្យគេរបួសចិត្តដែរពាក្យសម្ដីយើងធ្វើឲ្យគេមានកម្លាំងចិត្តក៏អាចធ្វើឲ្យគេបាក់ទឹកចិត្តទៅវិញទៀតពាក្យសម្ដីយើងនឹងវាដូចថ្នាំដែរណាបាទលេបត្រូវទៅវាជាទៅលេបតែខុសហ្នឹងទៅវាឈឺយើងមុនទៅអញ្ចឹងនេះគឺរឿងសំខាន់មែនទែនដែលយើងត្រូវត្រៀមហើយយើងសូមព្រះអង្គថាអញ្ចឹងខ្ញុំត្រូវមានអីនិយាយព្រះអង្គសូមប្រាជ្ញាពីព្រះអង្គក្នុងការនិយាយពីព្រោះនៅពេលដែលយើងទុកចិត្តព្រះអង្គនៅពេលយើងបន្ទាបខ្លួនចំពោះព្រះបន្ទូលព្រះអង្គយើងនឹងដឹងថាត្រូវនិយាយអីនេះជារឿងសំខាន់នៅក្នុងខបន្ទាប់ទៀតខ11បានប្រាប់ថាឲ្យអីគេកុំឲ្យប្រព្រឹត្តអំពើអាក្រក់ប៉ុន្តែឲ្យធ្វើអីចុងខ11ស្វែងរកសេចក្តីសុខសាន្តឬក៏ពាក្យបកប្រែមួយទៀតថាស្វែងរកសុភមង្គលឬក៏អាចបកប្រែបានថាស្វែងរកសន្តិភាពបាទសន្តិភាពអញ្ចឹងពាក្យសន្តិភាពនេះគឺមិនមែនថាឈប់បាយគ្នាឈប់បាញ់គ្នាតែប៉ុណ្្នឹងទេប៉ុន្តែស្វែងរកអ្វីដែលធ្វើឲ្យដួងចិត្តរបស់យើងអាចសម្រាកបាននៅក្នុងព្រះគម្ពីរម៉ាថាយថាអ្នកណាគេដែលកសាងសន្តិភាពអ្នកនោះត្រូវរាប់ថាជាកូនរបស់ព្រះម៉ាថាយពុក5នេះអ្នកដែលចាប់បានម៉ាថាយពុក5មានសុភមង្គលហើយអ្នកដែលកសាងសន្តិភាពត្បិតអ្នកនោះត្រូវរាប់ថាជាកូនរបស់ព្រះអញ្ចឹងអានេះគឺជាសញ្ញារបស់យើងហ្មងព្រះគ្រីស្ទត្រូវបានគេហៅថាគឺជាព្រះជាបុត្រនៃសន្តិភាពនៃសេចក្តីសុខសាន្តអញ្ចឹងមានន័យថាពួកយេស៊ូវទៅដល់កន្លែងណាវាសុខសាន្តទៅដល់ទីនោះមែនពួកយេស៊ូវទៅដល់កន្លែងណាផ្អើលកន្លែងនោះដែលយើងស្ដាប់នៅក្នុងកាពីទៅសាខាសាលាមែនទេពួកយេស៊ូវទៅដល់កន្លែងណាកន្លែងនោះមានសេចក្តីសុខសាន្តហើយគេចង់ដូចគេចង់បានតែមកមនុស្សទាំងអស់នៅក្នុងពិភពលោកគេស្រឡាញ់រាប់អានអ្នកជឿព្រះបាទគឺជាសង្គមដែលខ្ពស់បញ្ជាក់អំពីសិលធម៌បញ្ជាក់អំពីបញ្ញាចំណេះដឹងការគោរពប្រណិប័តព្រះតាមសេចក្តីពិតគឺពួកយេស៊ូវគ្មានអ្នកណាទេអាហ្នឹងនៅក្នុងកាពីកិច្ចការបាទអត់មានអាលួយទេអញ្ចឹងព្រះអង្គឃើញហើយអ្នកមានមនុស្សជាច្រើនក៏បានមកជឿព្រះអង្គថែមទៀតនេះគឺរឿងសំខាន់អញ្ចឹងក្រៅពីស្វែងរកសន្តិភាពដែលយើងរស់នៅខាងក្រៅណាដូច្នេះឥឡូវទប់មាត់ទប់សម្ដីហើយស្វែងរកសន្តិភាពកសាងសន្តិភាពជាមួយគេអានេះរឿងសំខាន់រឿងកន្លែងមួយទៀតដែលធ្វើឲ្យទទួលបានការលើកទឹកចិត្តនៅពេលដែលគេរស់នៅកំពុងតែជួបទុក្ខលំបាកខ12សូមមើលជាមួយគ្នាត្បិតព្រះអង្គម្ចាស់ឥឡូវសូមបងប្អូនដែលមានកាពីនៅក្នុងដៃសូមអានជាមួយគ្នាត1 2 3ត្បិតព្រះអង្គម្ចាស់តើតមើលមកមនុស្សសុចរិតហើយទ្រង់ព្រះសម្ដាប់ពាក្យទូលង្វររបស់គេប៉ុន្តែព្រះអង្គទាស់នឹងអស់អ្នកដែលប្រព្រឹត្តអំពើអាក្រក់កន្លែងនេះគឺជាកន្លែងសំខាន់មែនទែនដែលយើងមិនក៏ត្រូវតែធ្វើតាមគ្រប់ទាំងសេចក្តីបង្គាប់របស់ព្រះគ្រីស្ទបើខ្ញុំធ្វើអញ្ចឹងគេជន់ខ្ញុំងាប់សម័យឥឡូវអត់ខ្លាំងងាប់ហ្មងហើយសម័យឥឡូវនេះគេជេរប៉ុន្តែមិនតគេថាយើងភ្លើគេថាយើងអន់ឬក៏គេធ្វើអ្វីមួយយ៉ាងល្មើសលើយើងហើយយើងមិនតបទៅវិញគេថាយើងនឹងខ្លាចគេយើងប៉ុណ្្នឹងដែរខ្លាចគេមិនយើងចេះប៉ុណ្្នឹងដែរយើងមិនក៏មិនហ៊ានតបវាមានពាក្យសពបែបយ៉ាងដែលមកដាក់នៅក្នុងខួរក្បាលយើងអញ្ចឹងខ12គឺជាគ្រឿងលួងចិត្តយើងធ្វើទៅពីព្រោះអីពីព្រោះព្រះអង្គតើតមើលមនុស្សសុចរិតព្រះអង្គបើកភ្នែកព្រះនេះមិនមែនជាព្រះដែលគ្មានភ្នែកទេព្រះនេះជាព្រះដែលមានភ្នែកហើយទ្រង់តើតមើលយើងទាំងអស់គ្នាទ្រង់តើតមើលមនុស្សសុចរិតទ្រង់តើតមើលអ្វីដែលយើងកំពុងធ្វើទ្រង់បើកភ្នែកមើលយើងជានិច្ចបងប្អូនឥឡូវប្រហែលអ្នកដែលមានកូនតូចនេះអ្នកមានកូនតូចនេះកូនតូចបាទហើយនឹងចៅតូចតែកូនតូចដូចយុទ្ធអត់សូវអីទេមិនបាច់បើកភ្នែកក៏មិនអីប្រហែលដែរពួកកូនតូចប៉ុណ្ណឹងដាក់តាណានៅតែហ្នឹងឯងអត់តន់ចេះក្លាប់ទេកូនតូចប៉ុណ្ណាគង្គគាំងអីមើលត្រូវនេះប៉ុណ្ណឹងរៀចអីនេះតម្លាក់ជើងដល់ដីតែចាប់មិនតន់ប្រយអញ្ចឹងភ្នែកយើងគឺមិនមែនមានតែមួយគូខាងមុខទេភ្នែកយើងជុំវិញខ្លួនហ្មងឲ្យតែយើងដើរភ្នែកយើងដៀងមើលតែកូនអាហ្នឹងទៅលេងអីធ្វើអីមើលទៅអាចគ្រោះថ្នាក់អត់មើលទៅអាចដួលអត់យើងត្រៀមឲ្យស្រាប់បើថាប្រុងមិនស្រួលយើងទៅចាប់ឬទៅខាត់ហើយបើថាអីយើងបដ ாய் ឲ្យទៅវាអញ្ចឹងបើជួបយាយទៀតអត់បដ ாய் សោះហ្មងពួកយាយគាត់ខុសពីឪម៉ែឪយើងកាគាត់ទុកឲ្យដួលទុកឲ្យអីអញ្ចឹងហើយរៀនដែរដួលខ្លះដែរអញហត់ណាស់លើកឲ្យថ្ងៃប៉ុន្តែយាយគាត់ផ្សេងសម្ោចមួយខំគាត់ទៅសម្លាប់សម្ោចមកសបុកហើយខំចៅអញអាមួយខំតែមួយទេបាញ់តាមងាប់អស់10000សម្ោចអត់ដល់ពេលយើងឃើញអាហ្នឹងគឺយើងភ្នែកយើងមើលហេតុអីបានយើងមើលចឹងយើងខ្លាចគាត់គ្រោះថ្នាក់
យើងខ្លាចគាត់ដួលយើងខ្លាចគាត់ជួបអបតហេតុផ្សេងដែលស្មានមិនដល់ភ្លាមអញ្ចឹងភ្នែកយើងត្រូវដៀងចំណុចអាហ្នឹងយើងជាឪពុកម្ដាយឥឡូវសម័យថាយើងគឺជាកូនម្ដងដែលមានម៉ែឪចាំតែត្រូវហើយវាដូចត្រូវពុបហើយដូចខាត់ពុបយើងវាមានអារម្មណ៍ថាអត់ភ័យណាអត់ភ័យទេហើយយើងមិនចាំដល់ឪពុកម្ដាយប៉ុណ្្នឹងផងបងប្អូនដែលទៅលេងយើងទៅលេងមាត់សមុទ្រនៅកែបនេះគឺអត់មានប៉ូលីសទេបាទប៉ុន្តែបើបងប្អូនទៅកន្លែងឯកជនបងប្អូនខ្លះបានចូលទៅកន្លែងមួយទីគេហៅកន្លែងឯកជនមួយគេហៅអីកពើអាកន្លែងគេជិះទូកអ៊ំទូកញ៉ៃរហូតណាក្រុងកពើគេមានកន្លែងហ្នឹងផ្លេចទៅតែទៅខ្ញុំជិះទូកកន្លែងហ្នឹងហើយកន្លែងហ្នឹងគេហៅស្អីគេម៉ាក់ដងទេបាទខ្ញុំផ្លេចទៅដងទេពេលដែលយើងចូលទៅកន្លែងមុជទឹកទាំងអស់ហ្នឹងគឺគេមានអ្នកយាមគេមកកូនក្មេងចូលទៅអត់មានអាវពោងគេដេញចេញប្រុយតែពេលអាវពោងអាវសុវត្ថិភាពអាវពោងហ្នឹងចុះគេដេញចេញហ្មងតែពេលអាហ្នឹងមិនគេឲ្យហើយបើមិនពាក់គឺគេអត់ឲ្យចូលយើងថាគេចង់រលលុយក៏បានបើយើងមានអាវរបស់យើងពាក់គេឲ្យចូលដែរអត់អីទេតែមិនត្រូវតែមានអាវហើយគេមានម៉ោងគេកំណត់ហើយគេមានខ្សែគេលេងចេញផុតខ្សែហ្នឹងគឺគេចែកជ្រែកឲ្យចូលវិញភ្លាមទេក៏ពេលអញ្ចឹងឲ្យយើងក៏មានអារម្មណ៍មានសុវត្ថិភាពព្រោះវាមានអ្នកមើលយើងមានអីមិនស្រួលគឺគេហៅឡើងហ្មងជប់គឺគេហៅឡើងម៉ោង5ទាន់គេដេញឡើងទាំងអស់ពួកឲ្យវាល្ងឹតបុគ្គលិកគេទៅអស់ហើយអត់មានអ្នកមើលទេអញ្ចឹងគេដេញចេញមកហាមចុះទឹកស្ងាត់ជ្រាបឯងអង្គុយលេងនឹងបានលេងដេកសាច់បានតែហាមចុះងូតទឹកពីព្រោះរយៈយាមចេញអស់ហើយដល់ពេលអារម្មណ៍មានអីកន្លែងគេធ្វើមានសុវត្ថិភាពនេះហើយគឺការឃ្លាំមើលតែព្រះអង្គក៏ឃ្លាំមើលយើងដូចគ្នាឃ្លាំមើលយើងដូចគ្នាយើងត្រូវមានសុវត្ថិភាពខ្ញុំជឿថាមនុស្សជាច្រើនធ្វើទុកបុកម្នេញយើងពេលយើងអន់ពេលយើងខ្សោយតែយើងជឿថាព្រះអង្គកំពុងមើលយើងដែរឬទេនេះជារឿងសំខាន់ទី2នៅក្នុងនេះប្រាប់ថាព្រះអង្គស្ដាប់ព្រះអង្គបើកតាជាស្ដាប់ពាក្យទូលង្វររបស់យើងព្រះអង្គនេះមិនមែនជាព្រះដែលអត់ភ្នែកអត់តាជាទេព្រះយើងជាព្រះដែលបើកភ្នែកហើយបើកតាជាស្ដាប់ពាក្យទូលង្វររបស់កូនព្រះអង្គដឹងតែយើងឈឺចាប់ព្រះអង្គដឹងតែយើងមានទុក្ខព្រួយប៉ុន្តែពេលខ្លះទុក្ខព្រួយមួយចំនួនជាចំណែកជួយយើងរឹងមាំព្រះអង្គស្ដាប់គ្រប់ទាំងពាក្យទូលង្វររបស់យើងហើយដែលយើងនិយាយពាក្យថាអញ្ចឹងព្រះអង្គខ្ញុំវេទនាតែខ្ញុំទៅបានហើយអញ្ចឹងខ្ញុំទ្រាំតែខ្ញុំទៅបានហើយនៅក្នុងចុងខ12បានប្រាប់ថាម៉េចព្រះអង្គជំពប់នឹងអស់អ្នកណាដែរប្រព្រឹត្តអំពើអាក្រក់ឬអាចប្រើពាក្យមកទេថាព្រះអង្គរកយុត្តិធម៌ឲ្យយើងឬក៏ព្រះអង្គនឹងកាត់ទោសអ្នកណាគេដែលធ្វើអាក្រក់អត់អីទេរឿងនេះរឿងរបស់ព្រះមិនរឿងយើងតែកាត់ទោសគេកំណត់ឲ្យគេទេរឿងរបស់ព្រះទោះបីបងប្អូនគ្រោះថ្នាក់តាមផ្លូវក៏យើងគ្មានសិទ្ធិទៅវាយគេដែរមិនអញ្ចឹងចាប់បានចោលក៏យើងគ្មានសិទ្ធិទៅសម្លាប់កាត់ទោសគេដែរព្រោះមិនរឿងរបស់យើងតឡាការបានមានសិទ្ធិអញ្ចឹងរឿងនេះក៏ដូចគ្នានៅក្នុងពិភពលោកដែលយើងកំពុងរស់ដែលយើងខំប្រឹងរស់នៅតាមរបៀបព្រះគ្រីស្ទក្នុងសម័យវឹកវរនេះមិនស្រួលទេដែលត្រូវទប់ពាក្យសម្ដីដែលត្រូវទប់ចិត្តដែលត្រូវទប់ទង្វើរបស់យើងមិនស្រួលទេដែលត្រូវរក្សាសន្តិភាពណាចោះចូលគ្នាបន្ទាបខ្លួនមិនស្រួលទេប៉ុន្តែសូមចាំថាព្រះកំពុងតើតមើលយើងទាំងអស់គ្នាតើតមើលទង្វើរបស់យើងហើយទ្រង់ក៏ស្ដាប់ពាក្យទូលង្វរសម្រែកស្រែកយំរបស់យើងពាក្យជួយចាស់របស់យើងហើយលើសពីនោះទៀតទ្រង់មិនអោយមនុស្សប្រព្រឹត្តអាក្រក់រួចខ្លួនទេដូច្នេះយើងអាចទុកចិត្តបានយើងដឹងថាព្រះរបស់យើងត្រៀមខ្លួនដើម្បីនឹងជួយយើងហើយយើងក៏ត្រូវត្រៀមខ្លួនដើម្បីផ្លាស់ប្រែទៅតាមព្រះអង្គក្នុងការយើងកំពុងរស់នៅក្នុងសម័យនេះណាវឹកវរនេះមិនដឹងថាទៅតាមណាសូមចាំថាយើងមានព្រះបន្ទូលព្រះអង្គដែលយើងត្រូវរស់នៅដោយសេចក្តីបន្ទាបខ្លួនដូច្នេះព្រះបន្ទូលនៅក្នុងព្រឹកនេះរំលឹកយើងច្បាស់ក្នុងសម័យកំពុងវឹកវរនេះឲ្យយើងរស់នៅឲ្យបានដូចជាព្រះគ្រីស្ទឲ្យព្រះគ្រីស្ទផ្លាស់ប្រែយើងពីខាងក្នុងមកក្រៅឲ្យយើងមានតំណែងតាក់ទងជាមួយនឹងបងប្អូនយើងទៅវិញទៅមកដូចជារបៀបដែលព្រះគ្រីស្ទតាក់ទងជាមួយនឹងពិភពលោកហើយឲ្យយើងបានរស់នៅក្នុងពិភពលោកនេះឲ្យបានដូចជាព្រះគ្រីស្ទដែលយើងជឿថាព្រះយុត្តិធម៌ព្រះមើលយើងហើយព្រះស្ដាប់ពាក្យទូលង្វររបស់យើងចំណិចនេះជាពាក្យសំខាន់ដូច្នេះបងប្អូនប្រហែលជាពេលខ្លះយើងនៅសង្ស័យហើយពេលខ្លះយើងនៅរៀងក្រំចិត្តហើយពេលខ្លះយើងនៅអន់ចិត្តថាមិនក៏ព្រះធ្វើចឹងដាក់ខ្ញុំសង្ឃឹមថាព្រះគម្ពីរព្រឹកនេះនឹងរំលឹកយើងឡើងវិញថាព្រះយើងកំពុងមើលកំពុងស្ដាប់ហើយក៏កំពុងតែរៀបចំផ្លូវដែលជាផ្លូវត្រឹមត្រូវដែលយើងត្រូវដើរបាទសូមអធិដ្ឋានជាមួយខ្ញុំព្រះបិតាសូមអរគុណទ្រង់យ៉ាងខ្លាំងនៅក្នុងពេលព្រឹកនេះដែលយើងមានឱកាសបានជួបជុំគ្នា
ហើយយើងសរសើរដំកើងព្រះអង្គជាព្រះនៃយើងខ្ញុំព្រះអង្គអើយសូមអរព្រគុណទ្រង់គ្រប់ទាំងសេចក្តីសុខសាន្តសេចក្តីអំណរដែលយើងខ្ញុំបានមានជុំគ្នាសូមព្រះអង្គជាព្រះបានជួយឲ្យបងប្អូនយើងខ្ញុំបានរស់នៅឲ្យបានស្របតាមព្រះបន្ទូលព្រះអង្គឲ្យមានលក្ខណៈដូចជាព្រះអង្គដែលជាព្រះសង្គ្រោះរបស់យើងខ្ញុំផងដែរព្រះបិតាអើយសូមអរព្រគុណទ្រង់យ៉ាងខ្លាំងនៅក្នុងពេលព្រឹកនេះសូមជួយយើងខ្ញុំឲ្យលើកទឹកចិត្តយើងខ្ញុំនៅក្នុងបញ្ហានៅក្នុងគ្រាលំបាកនៅក្នុងពេលដែលគេជិះជាន់យើងខ្ញុំនៅពេលដែលយើងខ្ញុំមានអារម្មណ៍ថាអយុត្តិធម៌សូមឲ្យព្រះអង្គដែលជាព្រះបានកាន់ខាងយើងខ្ញុំផងដែរគឺសូមអរព្រគុណទ្រង់ហើយសូមអធិដ្ឋានថ្វាយការសាព្រះបន្ទូលនៅព្រឹកនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបាទអរគុណច្រើន